អត្តន័យពិតប្រាកដនៅពេលដែលអ្នកសបិនឃើញថាចង់ថើបអ្នកណាម្នាក់មនុស្សម្នាក់ម្នាក់តែងតែមានការយល់សបិនជាញឹកញាប់តែសបិនមានច្រើនប្រភេទខុសៗគ្នាដោយពេលខ្លះសបិនទាំងនោះអាចជារឿងទុក្ខសោកសប្បាយរីករាយឬរឿងដែលរន្ធត់តែក្នុងសបិនទាំងនោះគឺសុទ្ធតែ មានបង្កប់អត្តន័យនៅពីក្រោយពូវីជាពិសេសគឺសបិនឃើញថានាក់ចង់ថើបនរណាម្នាក់ហើយបើចង់ដឹងថាវាមានអត្តន័យយ៉ាងណាតោះមកស្ដាប់ជាមួយនឹងសបិនត្រីមនឹងធ្វើការបកស្រាយដូចតទៅនេះមួយអត្តន័យសាមញ្ញនៅពីក្រោយការថើបការថើបនរណាម្នាក់ នៅលើបបោមាត់អាចមានន័យថាអ្នកកំពុងផ្សារភ្ជាប់ពាក្យសច្ចាឬកិច្ចព្រមព្រៀងជាមួយមនុស្សម្នាក់តែប្រសិនបើអ្នកសបិនថាអ្នកថាបនរណាម្នាក់ដែលមានទំនាក់ទំនងស្នេហាឫចហើយឬជាប្រពន្ធអ្នកដតីនោះវាមានន័យថាអ្នកកំពុងតែមិនសប្បាយចិត្តចំពោះទំនាក់ទំនងស្នេហាបច្ចុប្បន្នខ្លួនកំពុងមានហើយអ្នកចង់ចាក់ចេញពីទំនាក់ទំនងមួយនោះ ពេលខ្លះអ្នកអាចនឹងឃើញខ្លួនឯងក្នុងសបិនកំពុងថើបមនុស្សដែលអ្នកមិនចូលចិត្តដែលវាជាការដាស់តឿនឲ្យអ្នកកាន់តែប្រុងប្រយ័ត្នព្រោះមនុស្សម្នាក់នោះប្រហែលជាកំពុងព្យាយាមឲ្យអ្នកធ្វើរឿងអ្វីមួយដែលអ្នកមិនចង់ធ្វើក្នុងជីវិតពិតដែលអាចធ្វើឲ្យអ្នកមានគ្រោះថ្នាក់ពីរមនុស្សផ្សេងគ្នាដែល អ្នកថើបក្នុងសបិនរបស់អ្នកជន់ចម្លែកប្រសិនបើអ្នកកំពុងថើបមនុស្សចម្លែកនោះតំណាងឲ្យអារម្មណ៍នៃការមិនពេញលែងក្នុងជីវិតរបស់អ្នកដែលវាដូចជាមានបំណែកបាត់នៅក្នុងជីវិតរបស់អ្នកហើយអ្នកកំពុងរងចាំវាមកដល់ហើយប្រសិនបើមនុស្សចម្លែកថើបអ្នកវិញនោះវាមានន័យថាអ្នកគឺជាបំណែក ដែលបាត់នៅក្នុងជីវិតរបស់គេ3ដៃគូស្នេហាប្រសិនបើអ្នកកំពុងថើបដៃគូស្នេហារបស់អ្នកនោះមានន័យថាអ្នកស្រឡាញ់គេខ្លាំងណាស់ហើយគេជាម្ចាស់បេះដូងរបស់អ្នកតែម្នាក់គត់ដែលអ្នកមានការកោតសរសើរយ៉ាងខ្លាំងចំពោះរូបគេនិងសុខចិត្តធ្វើអ្វីគ្រប់យ៉ាងដើម្បីគេ វាក៏អាចមានន័យថាអ្នកស្ថិតនៅក្នុងទំនាក់ទំនងស្នេហាដ៏ល្អផងដែរតើអ្នកបានថើបដៃគូស្នេហានៅត្រង់ណាដៃប្រសិនបើអ្នកថើបនៅលើដៃមានន័យថាអ្នកនៅតែស្មោះត្រង់នឹងមនុស្សម្នាក់នេះអ្នកដឹងថាអ្នកតែងតែជាក្នុងបង្អែករបស់ពួកគេថ្ងាស់ប្រសិនបើអ្នក សបិនឃើញថាប់ថ្ងាស់នៅពេលអ្នកសបិនឃើញថាថាបនរណាម្នាក់នៅលើថ្ងាស់វាមានន័យថាអ្នកព្រួយបារម្ភអំពីបុគ្គលម្នាក់នោះហើយអ្នកចង់ឲ្យពួកគេមានសុវត្ថិភាពប្រសិនបើអ្នកសបិនឃើញថាប់ពលការថាប់លើតពលរបស់នរណាម្នាក់នៅក្នុងសបិនរបស់អ្នកបង្ហាញថាមនុស្សម្នាក់នោះមានអារម្មណ៍ពិតប្រាកដសម្រាប់អ្នក អរគុណបងប្អូនទាំងអស់គ្នាអត្តន័យពិតប្រាកដនៅពេលដែលអ្នកសបិនឃើញថាចង់ថាបនរណាម្នាក់គឺមានតែប៉ុណ្្នឹងទេប្រសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តជាមួយនឹងវីដេអូមួយនេះសូមកុំភ្លេចចុច Like ប្រសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានចុច Subscribe សូមចុច Subscribe បន្តមកទៀតសូមចេះសញ្ញារូបកណ្ដឹងសូមអរគុណ